ជម្រាបសួរបាទអ៊ំម៉ែបងប្អូនជាទីស្រឡាញ់បាទនេះគឺជាកូនរបស់ខ្ញុំបាទគឺមីគូដែលធំបំផុតបាទគឺມັນធំប្រមាណណាទេបងគឺគ្រាន់តែមួយលំមសំភួរបាទគឺល្អតែម្ដងបាទគឺពងតែចាប់ដើមភើមបាទចាប់ដើមភើមនេះគឺខ្ញុំពងតែរៀបចំដាក់ច្បើងវាស៊ីបាទនៅពេលព្រឹកអញ្ចឹងគឺច្បើងរៀងស្វិតតិចដែរ ប៉ុន្តែមិនអីទេព្រោះច្បងនេះខ្ញុំបានជ្រលក់ទឹកបាទជ្រលក់ទឹកហើយឲ្យវារៀងស្ទន់ស្ទន់ល្មើយតែម្ដងបាទសម្រាប់វាស៊ីបាទគឺលើជាមួយនឹងកន្ទក់បន្តិចបន្តិចបាទគឺវាចូលចិត្តស៊ីខ្លាំងណាស់បាទនេះគឺជារដូវប្រាំងអញ្ចឹងគឺយើងពិបាកណាស់ក្នុងការញៀនស្មៅវាស៊ីបាទគឺពិបាកតែម្ដងបាទ នេះគឺជាកូនកូនរបស់វាបាទទើបតែនឹងធំដែរបាទទើបតែនឹងធំនេះគឺយើងពងតែចាប់ដើមស៊ីបាទចាប់ដើមស៊ីចម្បើងដែលខ្ញុំទើបតែនឹងដាក់ឲ្យដូចគ្នាគឺចម្បើងទន់ទន់បាទលាយជាមួយនឹងទឹកឲ្យវាអូតអូតសើមសើមល្មមសំគួរបាទគឺយើងដាក់វាស៊ីតែម្ដងបាទយើងក្នុងមួយលូនេះគឺយើងត្រូវប្រើកន្ទក់បាទ 1 គីឡូក៏បាន 2 គីឡូក៏បានសម្រាប់ប្រុសវាពលើច្បងហ្នឹងដើម្បីវាស៊ីបាទគឺវាចូលចិត្តស៊ីណាស់ការរដូវប្រាំងចេះគឺវាពិបាកក្នុងការរកស្មៅដែរប៉ុន្តែអត់មានបញ្ហាទេនេះជាការចិត្តទេសរបស់យើងបាទគឺល្អខ្លាំងណាស់ចំពោះគូខ្ញុំគឺ វាជួយចាត់ស៊ីតែម្ដងបាទជួយចាត់ស៊ីខ្លាំងណាស់បាទសម្រាប់ចម្បើងអញ្ចឹងណាមួយបើយើងមានដើមចេកវិញកាន់តែពិសេសទៀតកាន់ដាក់វាស៊ីមិនសូវនឿយហត់ចុះនៅថវិកាប៉ុន្មានទេគឺពេលល្ងាចគឺខ្ញុំតែងតែឲ្យទទួលវាស៊ីបាទឲ្យទទួលវាស៊ីដូចជារៀងពេលព្រឹកអញ្ចឹងបាទ បាទពេលថ្ងៃគឺយើងត្រូវយកវាទៅចងនៅតាមវាស្រែបាទវាស្រែគឺវាស្រែដែលទើបនឹងច្រូតដូវច្រូតស្រូវហើយគឺសម្បូរទៅដោយស្មៅធំជាតិដែរគឺទើបតែទាំងដុះល្អថ្មីថ្មីនៅតាមស្រុកស្រែជនបទអញ្ចឹងគឺសម្បូរខ្លាំងណាស់សម្រាប់ស្មៅវាស៊ីបាទពេលព្រឹកអញ្ចឹងគឺយើងដាក់ច្បើងវាស៊ីគឺល្អតែម្ដងបាទដើម្បីជួយបន្ថយរលួយកាក់យ៉ាងខ្លះខ្លះដែរ